ទៅអ៊ីនធឺណិតហ្នឹងបងមកជី2នាទីទៅ130អពអមចាប់បានធ្លាក់បាទបងខ្ញុំសោះសាមភាមជីងដល់នៅ56ទៅពីវីដេអូមិនចូលឡើយមកដាក់ទៅដល់ហ្នឹងយើងនឹកមកទីនេះThank you.
chim hôn trời à, trời bực không vay làm bệnh sạch buồn video.